មានគ្រឿងសក្ការៈស្អីខ្លះដែលបូជាដល់អាទិទេពគ្រឿងដង្វាយអាទិទេពគួរធ្វើយ៉ាងម៉េចហើយសេវលឹងតំណាងអីតំណាងនឹងសូមតំណាងអីដល់សួរធ្វើពិធីបូជាលើសេវលឹងត្រូវមានអីខ្លះយើងអត់រៀបរាប់ប្រាប់ទេបាទខ្យងសាំងនេះមានអត្ថប្រយោជន៍សំខាន់បំផុតក្នុងព្រហ្មញ្ញសាសនាដែលមិនអាចអត់បានហើយខ្យងសាំងនេះសម្រាប់ផ្លុំថ្វាយយាងអាទិទេពយាងអាទិទេពនិមន្តយាងអាទិទេពឬក៏អញ្ជើញយាងអាទិទេពត្រឡប់ទៅវិញដូចគ្នាហើយការបួងសួងសុំពរជ័យក្នុងធ្វើពិធីទេវរាជបូជាទៅលើអាទិទេពនេះបើគ្មានខ្យងសាំងនេះមួយដូចពិធីទាំងអស់ហ្នឹងដូចគ្មានន័យខ្លឹមសារ តែអាចសាកល្បងបន្តិចបាន គឺពងអញ្ញាពូស ចឹង អ នេះ ញ្ញា សាកបន្តិចទេអីទេ អានេះយើង អរគុណ អត់ព្រៀន សូមបញ្ជាគ្រប់ភ័យអន្តរាយទាំងឡាយទាំងពួងសូមអបប្រទេសកម្ពុជាទាំងមូលនេះសូមឲ្យបានសុខសន្តិភាពនៅក្រោមមលុបថ្នាក់ដឹកនាំសម្ដេចតេជោហ៊ុនសែនព្រមទាំងក្រោមមលុបថ្នាក់ដឹកនាំសម្បត្តិសម្ដេចបវរធិបតីហ៊ុនម៉ាណែតទាំងពីរព្រះអង្គនេះសូមអរតនីនិមន្តយាងគ្រប់ព្រះអង្គសូមយាងមកឃុំក្រុងពេជ្របាច់ថែសាសូមឲ្យទូព្រះបង្គំខ្ញុំមកណាធ្វើកិច្ចពិធីនេះកាលណាហើយសូមឲ្យប្រកាន់ប្រកែស័ក្តិសិទ្ធិឲ្យបានចម្រុងចម្រើនទាំងបងប្អូនកូនចៅសិស្សគុណលោកគ្រូអ្នកគ្រូព្រមទាំងបងប្អូនទាំងអស់គ្នានៅជុំវិញនេះបងប្អូនកងទ័ពដែលថែសានៅលើប្រាសាទព្រះវិហារនេះសូមឲ្យមានឫទ្ធាអំណាចដែលជះសូមឲ្យមានជ័យជំនះឈ្នះអស់មានសត្រូវទាំង8ទិសដូចសេចក្តីបំណងពងផ្ដាសូមរតនា ណាកន្លែងគេហូបតែណាគេ បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះលោកឪជ័យធនព្រមជាមួយនឹងលោកតាអិសីរួមដំណើរជាមួយលោកគ្រូអ្នកគ្រូបានអញ្ជើញនិមន្តបាទមកដល់ប្រាសាទព្រះវិហារ ជួយម៉េចមិនជួយផែនដីទេអូមើល នេះគាត់នេះក៏គាត់បានរៀបឡើងទៅហើយ Này, căn mai hả? Đi đi. Căn mai hả? មានចេញឡើងលើថតថតនេះ បងខាក់ក្រោយបោយប៉ាំងនេះ បាំងនេះ បាទបាទ បាទហើយទឹកដីនេះជាទឹកដីអច្ឆរិយៈរាប់ពាន់ឆ្នាំមកហើយហើយសម្រាប់ខ្ញុំខ្ញុំមិនដែលគិតថានឹងបានមកលេងបាទព្រះវិហារទេប៉ុន្តែថ្ងៃនេះបាទរួមដំណើរជាមួយលោកឪធនបាទបានមកដល់ប្រាសាទព្រះវិហារហើយបងប្អូនយើងមើលទាំងអស់គ្នាបាទហើយដីនេះបាទមិនធម្មតាទេហើយប្រាសាទនេះមិនដឹងថា បាទល្អមែនតើហើយអូយនិយាយមិនបានទេបងប្អូនយើងហើយធ្វើដំណើរថ្មើរជើងសុតបាទជាមួយលោកឪសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំជឿជាក់ថាបើបងប្អូនឃើញវីដេអូមួយនេះហើយបើអាចមកផ្ទាល់ក៏មិនដឹងថាមានអារម្មណ៍យ៉ាងម៉េចដែរបងប្អូនទាំងអស់គ្នាបាទខ្ញុំអត់ចង់ហ៊ានមើលទៅក្រោមទេឥឡូវបងប្អូនទាំងអស់គ្នាមើលទៅក្រោមមកមកស្អាតណាស់បាទទេសភាពពីនៅលើប្រាសាទព្រះវិហារបាទខាងក្រោយខ្នងខ្ញុំគឺជាប្រាសាទព្រះវិហារបាទហើយទេសភាពខាងក្រោយបាទកំពុងតែធ្លាក់អាប់តិចតិចណាបាទមើលទៅស្អាតមែនតើស្អាតខ្លាំងមែនតើហ្មងហ៎ហើយនេះគឺថាជាលើកទី1សម្រាប់ដល់ខ្ញុំមកទីនេះហើយបាទស្អាតមែនតើប្រទេសខ្មែរយើងពិតជាស្រស់ស្អាតមែនតើបាទខ្ញុំមានមោទនភាពបាទដែលបានជាកើតកូនខ្មែរណាបាទបងប្អូនយើង។ ហើយស្អាតស្អាតមែនទេបាទស្អាតស្អាតហើយបងប្អូនយើងមកមិនជឿមកទាំងអស់គ្នាបាទមកទាំងអស់គ្នាបាទលើកស្ទួយបាទជួយមកកំសាន្តប្រទេសខ្មែរយើងដែលមានកន្លែងទេសចរណ៍ច្រើនណាស់ណាណែបាទស្អាតណាស់ហើយខ្ញុំ សូមអធិស្ឋានផងមិនដឹងថាតំណឹងគេហៅអីឲ្យច្បាស់ទេដោយសារខ្ញុំមិនសូវស្គាល់ដែរបាទស្អាតមែនតើហើយបងប្អូនយើងមើលទៅក្រោមបាទឥឡូវលោកឪបាននិមន្តចូលដល់ក្នុងប្រាសាទហើយបាទរៀបចំធ្វើពិធីបួងសួងសុំសេចក្តីសុខ ឧកាសៈខ្ញុំបករណាសូមអនកាយថ្វាយបង្គំសូមវន្តារតនានិមន្តយាងឧសបរមីគុណពុកគុណម្ដាយគុណពុទ្ធពធព្រះសង្ឃគុណបិតាគុណបិតាគ្រូសំដោះគ្រូកំណើតគ្រូវត្តជាខាពុកខាម្ដាយគុណព្រះអង្គព្រះអតិទេពគុណព្រះអង្គព្រះវិស្ណុព្រះនរាយណ៍ព្រះសិវៈព្រះព្រហ្មប្រមាលក្ស្មីប្រមាយបាវទីប្រមាយស្រស្វទីប្រមាយកលេព្រះអង្គវិភៈកណេសព្រះអង្គវិជ្ជរៈព្រះអង្គលោកេស្វារៈព្រមស័កបារមីលោកតាព្រះមុនីសីមុនីអ៊ីសូសិចាំងខន្តីបារមីបងបត់គុណព្រះអង្គលោកតាព្រឹមសីចក្រវាលលោកតាព្រឹមសីកណេសលោកតាព្រឹមសីក្រុងឆេះលោកតាព្រឹមសីកសាសលោកតាព្រឹមសីគិញគុលោកតាព្រឹមសីមហាជីវកៈលោកតាព្រឹមសីមហាស្នេហ៍លោកតាព្រឹមសីមហាខ្លាលោកតាព្រឹមសីប្រជុំហៀលោកតាព្រឹមសីព្រំកុដលោកតាព្រឹមសីកតរាជលោកតាព្រឹមសីញៀនលោកតាព្រឹមសីស័ក្តិសិទ្ធិលោកតាព្រឹមសីជពុធ្វើលោកតាព្រឹមសីកុដំលោកតាព្រឹមសីកោដៃលោកតាព្រឹមសីធុតនៈលោកតាព្រឹមសីកសមិបមនីខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីប្របាទជាវរ្ម័នទី1រហូតដល់ប្របាទជាវរ្ម័នទី7មកដល់សម្ដេចតាមសីហនុមកដល់សម្ដេចសីហមុនីទូព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីព្រះឯកកោព្រះឯកកោព្រះមេត្តាព្រះបិតាឋានស្ដេចប្រជុំនាគខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីលោកតារបងដៃលោកតារបងកញ្ញងតាក្រហមកលោកតាសក់សលោកតាកក្រមតនេលោកឪសួងសចាំងព្រំត្បែងស័កបារមីប្របាទអង្គធំស័កបារមីលោកតបចក្រីតជោដំដិនជោមៀនជោយតព្រមទាំងស័កបារមីបស័យចាំក្រុងស័កបារមីនេនងរមមកទឹកលោកមកតបឃ្លាំងមើលលោកមកតបអុកញ៉ាក្លាហងគង់លោកមកតបមើលឯទូព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីលោកមេតបលោកតឌីខ្ញុំមកកណាសូមវន្ទីរតនានិមន្តយើងស័កបារមីលោកយាយមកលោកយាយទេលោកយាយទេលោកយាយជីបោកក្នុងសន្ទុះលោកយាយសក់មៀលលោកយាយសក់សលោកយាយសក់សាំងលោកយាយសក់កដាញ់លោកយាយខៀវលោកយាយយ៉ាលោកយាយឆក់វ័យពីនាងផ្សាយសក់ពនាងសក់អូពនាងស្រីគ្រប់លក្ខទួមព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីពនាងកំពុងជុកពនាងបន្ទុំមផាបត្រីពើស្ដេចប្រជុំអ្នកខ្ញុំកណាសូមវន្ទីរតនានិមន្តយើងស័កបារមីបុត្រីស្ដេចប្រជុំនាគគ្រប់ព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយាងស្ដេចនាគទាំង7ពណ៌តួព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយាងស័កបារមីដួងព្រលឹងពពកបរោះដូនតាគ្រប់ចំនួននិងបារមីវត្ថុស័ក្តិសិទ្ធិដែលថែរក្សានៅប្រាំងសិលាចារឹកទាំងឡាយទាំងពួងនេះតួព្រះអង្គខ្ញុំកណាសូមវន្ទីរតនានិមន្តយាងស័កបារមីប្រម៉ែគុំហិញបតរនៃប្រម៉ែគុំជាព្រមទាំងរុអរអតាថែរក្សានៅព្រៃប្រសាទីតងច្រឡងដងអូព្រមថ្មព្រមទាំងស្ដេចមរិញគង្វាលគ្រប់ប្រងសូមអរតនាយាងចុះចាក់អំពីឋានវិមានយាងមកគង់លើទីមហាសនាស្នាក់ថ្ងៃនេះទូព្រះអង្គខ្ញុំកណាលោកនឹងលោកគ្រូមហាឥសីនិងលោកតាលោកយាយកូនសិស្សកូនប្រុសស្រីទាំងឡាយទាំងពួងអ្នកគ្រូលោកគ្រូអ្នកគ្រូទាំងឡាយទាំងពួងនេះដែលបានមានវត្តមានបាននិមន្តយាងមកដល់នៅទីមហាសនាស្នាក់ទឹកដីប្រាសាទព្រះវិហារនេះទៅតាមផ្លូវបារមីដែលប្រហាត់បង្ហាញទទួលព្រះអង្គខ្ញុំកណាសូមវន្តារតនានិមន្តយាងស័កបារមីគ្រប់អង្គសូមយាងចុះចាំពីឋានវិមានយាងជង្គង់ទីមហាសនាស្នាក់សូមជួយបើកពលឹងដួងកាយសូមជួយដោះចំណងស្រែចំណងចំណងឧបកុដចំណងពើពាន់ចំណងមានស្ត្រីចំណងម្ដាសាទាំងឡាយទាំងពួងឬក៏ចំណងពាន់ស្នឹងទាំងឡាយទាំងពួងដែលមានបោះស្នឹងចងនៃការចងទាំងឡាយទាំងពួងសូមបារមីសម្ដេចគ្រូកំប្រងសូមជួយកាត់ដាច់ចំណងស្រែចំណងឧបកុដចំណងពើពាន់ចំណងមានស្ត្រីទាំងឡាយទាំងពួងចំណងបច្ចាមិត្តទាំងឡាយទាំងពួងនេះដែលមានចិត្តបំណងពងអាក្រក់នៅមកលើទឹកដីកម្ពុជានេះសូមបារមីបមកវិញដៃគុំបាក់ទេពគ្រូប្រាជ្ញាគង់ទាំងប្រាក់មាសអ៊ុំសិទ្ធិស្វ័យយៈប្រតិនខៃយាម ព្រះច័ន្ទមកខៃវាព្រំខៃវាព្រះកំចៃយណៈខៃវាព្រះនរាមកខៃវាផ្សៃសង្គាមកខៃវាខៃវាប្អិនខៃវាទីវាខៃវាព្រះតិនខវាព្រះច័ន្ទមកខវាព្រំខវាព្រះកំចៃយណៈគូព្រះនរាមកខផ្សៃសង្គាមកខឬកັບអង្គវាទេវាខវាត្រនិលង្ហេសតនិកេបញ្ចវិស្ណុនមេវចចតុទេវិជវរិជាបញ្ចអន្តរនវមេចឯកយខនវទេវាបញ្ចព្រមេសពដីទ្វេជាតរតាបញ្ញពុទ្ធាបរមីមហង្មហេញមហាមានៅគ្រួយមេហេមេសហេមមេនៅគ្រួយមេហេទីបតុបាគេពេមតែលោកស្មងឧមជេងគ្រូតូនជេងគ្រូធំជេងគ្រូមតុមរស្មាក្លាសិក្លាទេវជុំតុមុំធីស្វាយពុទ្ធាយន្តោគុណប្រមហារសាទុខំសាគ្រូខ្ញុំកណា5អង្គពីមុខ5អង្គពីឆ្វេង5អង្គពីស្ដាំពីលើ5សាគ្រូខ្ញុំកណាវណ្ណថ្វាចរិយ៉ាងសទ្ធិមេពន្តិអក្រពុទ្ធាមធម្មយ៉ាងសងខាងរាមពុទ្ធាំងអតិដ្ឋានមេហេព្រិគេថាឆាយាក្រាយតាំងហੰពេតាំងពេយ៉ាងមមេសេថោទាំងធុធុអ្នកម៉ែអ៊ូអ្នកម៉ែអ៊ីចងាញ់អើយប៊ុយឌុដែកស្បែកអញើយបើដូចស្ពងខ្លួនអើយមហាយសេសិតកាប់សាច់ក្លាច់ចាំងប្រើប្រងសាច់អ៊ុំធីស្វាយៈទើបជើងគ្រូប្រារមទើកណែចរៈធំទាំងមួនកោលោកធីមួយជួយទូក្នុងពលអញសុស្មានៃជាលទេជាលភាងហេស្វានាងហេមុនតាំងមនីចដានជាលទេសធីលពុនជាលទេហេចតាំងវិវៈយ៉ាងមេលពលកានរំត្រាំងប្រវន្តទុំស្នាមស្នាមុនស្នេហ៍មានស្នេហ៍ច័ន្ទស្នេហ៍ស្នេហ៍អត់តាមកាលសស្នេហ៍សបរិនព្រំប្រាយចាំជុំថឹកខ្លួនជាគ្រូវត្តជីណាពុទ្ធោរិបាមិតបង្សាខ្លួនឯងអូមនម សិវាយ អូមនមសិវាយអូមនម សិវាយ អូ នមសិវាយ អូ នមសិវាយ អូមកੰកੰណបតិយេនមោនមហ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 អូមប្រមនេនមោនមហអូមប្រមនេនមោនមហអូមប្រមនេនមោនមហអូមនមោភគវតេវាសុទេវាយអូមនមោភគវតេវាសុទេវាយអូមនមោភគវតេវាសុទេវាយអូមនមោមហាលក្ស្មីនមោនមអូមនមោមហាលក្ស្មីនមោនមអូមនមោមហាលក្ស្មីនមោនមអូមនមោសរស្វតីនមោនមអូមនមោសរស្វតីនមោនមអូមនមោសរស្វតីនមោនមអូមនមោភវតីនមោនមអូមនមោភវតីនមោនមអូមនមោភវតីនមោនមអូមមហាកាលីនមោនមអូមនមោមហាកាលីនមោនមអូមនមោមហាកាលីនមោនម ខ្ញុំសូមកិច្ចពិធីបួងសួងដល់បោះអត់សិតថតចប់អំពីកិច្ចពិធីបួងសួងរបស់ទូព្រះគុំខ្ញុំកណាជាមួយនឹងលោកគ្រូមហាឥសី។ និងអ្នកគ្រូអ្នកម៉ែដួងកៅព្រមទាំងលោកគ្រូជ័យឆេះគ្រូជ័យហាវគ្រូជ័យសុកសានលោកគ្រូទាំងអស់គ្នានិងលោកគ្រូមេតបអញ្ចឹងថ្ងៃនេះទូព្រះអង្គខ្ញុំកណា បានមកធ្វើកិច្ចពិធីបួងសួងនេះសូមឲ្យកិច្ចពិធីបួងសួងរបស់ខ្ញុំកណានេះនិងសូមឲ្យបានសម្រេចជោគជ័យម្យ៉ាងទៀតសូមជួយវិជាគ្រោះភ័យអន្តរាយទាំងឡាយទាំងពួងនៅក្នុងប្រទេសខ្មែរនេះសូមកុំឲ្យមានគ្រោះភ័យអន្តរាយទាំងឡាយទាំងពួងបានកើតឡើងឡើយសូមបារមីcủaព្រះអង្គសូមយាងជួយឃុំក្រងបីបាច់ថែសារទឹកដីខ្មែរនេះឲ្យបានគង់វង្សជួយបីបាច់ថែសារប្រាង្គសិលាចារឹករបស់ខ្មែរនេះឲ្យបានល្អប្រសើរសូមជួយឃុំក្រង បីបាច់ថែសាបកូណាព្រះមហាក្សត្ររបស់ប្រជាក្រុងកម្ពុជានេះឲ្យបានសុខសប្បាយសុខចម្រើនសូមជួយគ្រប់គ្រងថ្នាក់ដឹកនាំថ្នាក់ជាន់ខ្ពស់គ្រប់ថ្នាក់គ្រប់ព្រះអង្គសូមឲ្យមានសុខភាពល្អសូមជួយបីបាច់ថែរក្សាប្រជានារីនិងសូមជួយដល់ប្រទេសជាតិឲ្យបានចម្រុងចម្រើននៅក្រោមម្លប់តិចរបស់សម្ដេចតេជោហ៊ុនសែននៅក្រោមសម្ដេចបវរធិបតីហ៊ុនម៉ាណែតសូមឲ្យកូនចៅទាំងអស់គ្នាសូមឲ្យបានសុខសាន្តសូមឲ្យប្រជានារីខ្មែរទូទាំងនគរនេះសូមឲ្យបានសុខសាន្តសូមឲ្យមានគ្រោះភ័យអន្តរាយកើតឡើងដល់ប្រទេសខ្មែរបានឡើយសូមអនុមោទនា។